យ៉ា7ថ្ងៃថាអ្នកបងមកអាយុម្លេះឆាប់ឡើងឆាប់ឡើងសន្យា7ថ្ងៃថាអ្នកបងមកអូនបងអើយបើគីឲ្យបងយូយុមកម្ដងឯតានួនល្អងាយអូននាងដឹងទេឯតានួនល្អងាយអូនបងអើយបើគីឲ្យបងយូយុមកម្ដងឯតា